អត្តនាពិអត្តនំអ្នកឧបវតតិខ្លួនឯងមិនបានទេដៀលនៅខ្លួនឯងបាន2អនុវិជ្ជវិញ្ញូប្រសង្សន្តិអ្នកប្រាជ្ញតែងតសើ3កល្យាណោកតតិសត្តោអភុគ្គជតិនឹងបានកតស័ព្ទរន្ទឺខ្ចោខ្ចាយទៅ4អសមូលហោកាលាំងក្រោតេពេលដែលចិត្តស្លាប់មិនវង្វេងស្មារតី5កយសៈភេទាប្រមរណាសុគតិសកាំងលោកាំងឧបបច្ចតិលុបបែកធ្លាយកាយនឹងមានសុគតិប្រព្រឹត្តទៅក្នុងខាងមុខគឺថានឹងបានទៅកាន់សកលលោកគឺស្ថានសួគ៌វិស័យជនីមកក្នុងអកុសលកម្មបទនិងកុសលកម្មបទចប់ដោយសង្ខេបទៅប៉ុណ្ណេះសួគ៌កម្មបទមានតែប៉ុណ្្នឹងទេឬមានតទៅទៀតដែរឆ្លើយកម្មបទនេះបើចែកដោយពឹសស្ដារទៅទៀតមាន80គឺអកុសល40កុសល40សួកុសល40អកុសល40នោះចែកដូចម្ដេចឆ្លើយកុសលកម្មបត10ក្នុងមួយមួយចែកជា4ដូចនេះគឺបាណាតិបាតមាន4យ៉ាងគឺអត្តនាចៈបាណាតិបាតីហោតេជាអ្នកសម្លាប់សត្វដោយខ្លួនឯង2បរញ្ចៈបាណាតិបាតេសមាតពេតិជាអ្នកបបួលឬប្រើអ្នកដតីឲ្យសម្លាប់សត្វ3បាណាតិបាតេសមៈនុញូហោតេជាអ្នកត្រេកអរនឹងគេសម្លាប់4បាណាតិបាតាសៈចវណ្ណំភាសតេជាអ្នកពោលសរសើរនៅកិរិយាសម្លាប់សត្វអតនីទានអ្នកមាន4យ៉ាងគឺ1អត្តនាចអតនីទាយីហោតេជាអ្នកកាន់យកនៅទ្រពដែលគេមិនបានឲ្យដោយខ្លួនឯង2បរញ្ញៈអតនីទានេសមាតពេតិបបួលឬប្រើគេឲ្យកាន់យកនៅទ្រពដែលគេមិនបានឲ្យដោយកាយឬដោយវាចា3អតនីទានេចាសមៈនុញោហោតេជាអ្នកត្រេកអរនឹងគេលួចបានមក4អតនីទានាសចវណ្ណំភាសតេជាអ្នកពោលសរសើរក្នុងការលួចកាមេសុមិច្ឆាចារៈមាន4យ៉ាងគឺ1អតនាចកាមេសុមិច្ឆាចារីហោតេជាអ្នកប្រព្រឹត្តខុសក្នុងកាមទាំងឡាយដោយខ្លួនឯង2បរញ្ញៈកាមេសុមិច្ឆាចារេសមាតពេតិបបួលអ្នកដតីឲ្យប្រព្រឹត្តខុសក្នុងកាមទាំងឡាយ3កាមេសុមិច្ឆាចារេចសៈ
មនុញ្ញូហោតិជាអ្នកត្រេកអរក្នុងការប្រព្រឹត្តខ្នោះក្នុងកាមទាំងឡាយ4កាមេសុមិឆាចារសៈចវណ្ណង្ភាសតិជាអ្នកពោលសរសើរក្នុងការប្រព្រឹត្តខុសក្នុងកាមទាំងឡាយមុសាវាទៈមាន4យ៉ាងគឺ1អត្តនាចៈមុសាវាទោហោតេជាអ្នកពោលកុហកគេដោយខ្លួនឯង2បរញ្ញៈមុសាវាទេសមាទបេតិបបួលអ្នកដទៃឲ្យកុហក3មុសាវាទេចៈសមៈនុញ្ញោហោតេជាអ្នកត្រេកអរនឹងគេពោលពាក្យកុហក4មុសាវាសៈចវណ្ណង្ភាសតេជាអ្នកពោលសរសើរនៅពាក្យកុហកបិសនាវាចាមាន4យ៉ាងគឺអត្តនាចៈបិសនាវាចាហោតេជាអ្នកពោលពាក្យញុះញួងអុចអាលដោយខ្លួនឯង3បរញ្ញៈបិសនាវាចាយៈសមាទបេតេជាអ្នកបបួលគេឬប្រើគេឲ្យញុះញួងអុចអាល3បិសនាវាចាយៈចៈសមៈនុញ្ញោហោតេជាអ្នកត្រេកអរនឹងគេញុះញួងអុចអាល4បិសនាវាចាយៈចវណ្ណង្ភាសតេជាអ្នកពោលពាក្យសរសើរនៅពាក្យញុះញួងអុចអាលបរុសវាចាមាន4យ៉ាងគឺអត្តនាចៈបរុសវាចាហោតេជាអ្នកពោលពាក្យជេរប្រតិចដោយខ្លួនឯង2បរញ្ញៈ2បរញ្ញៈបរុសវាចាយៈសមាទបេតេជាអ្នកបបួលគេឬប្រើគេឲ្យជេរប្រតិចផ្ដាសា3បរុសវាចាយៈចសមៈនុញ្ញោហោតេជាអ្នកត្រេកអរនឹងគេជេរប្រតិចផ្ដាសា4បរុសវាចាចវណ្ណង្ភាសតិជាអ្នកសរសើរនៅពាក្យជេរប្រតិចផ្ដាសាសម្ផបលាបោមាន4យ៉ាងគឺអត្តនាចៈសម្ផបលាបោហោតេជាអ្នកពោលពាក្យរយរាយឥតប្រយោជន៍ដោយខ្លួនឯង2បរញ្ញៈសម្ផបលាពេសមាទបេតិជាអ្នកបបួលគេឬប្រើគេឲ្យនិយាយនៅពាក្យរយរាយឥតប្រយោជន៍3សម្ផបលាពេចសមៈនុញ្ញោហោតេជាអ្នកត្រេកអរនឹងគេនិយាយការឬក៏រឿងរ៉ាវដែលឥតប្រយោជន៍4សម្ផបលាបស្សចវណ្ណង្ភាសតេជាអ្នកពោលសរសើរនៅពាក្យរយរាយឥតប្រយោជន៍អភិជ្ឈាមាន4យ៉ាងគឺអត្តនាចៈអភិជ្ឈាហោតេជាអ្នកសម្លឹងរំពៃចំពោះទ្រពអ្នកដទៃមកដើម្បីខ្លួនដោយខ្លួនឯង2បរញ្ញៈអភិជ្ឈាយៈសមាទបេតេជាអ្នកបបួលគេឲ្យសម្លឹងរំពៃចំពោះទ្រពរបស់អ្នកដទៃ3
អភិជ្ឈាយចៈសមៈនុញ្ញោហោតេជាអ្នកត្រេកអរនឹងគេសម្លឹងរំពៃចង់បានទ្រព្យរបស់អ្នកដទៃ4អភិជ្ឈាយចៈវណ្ណាំភាសតេជាអ្នកពោលសរសើរនៅកិរិយាសម្លឹងរំពៃចំពោះទ្រព្យរបស់អ្នកដទៃភាបាតៈមាន4យ៉ាងគឺ1អត្តនាចៈភាបាតោហោតេជាអ្នកគុំគួនគេដោយខ្លួនឯង2បរញ្ចៈភាបាតេសមាតបេតេជាអ្នកបបួលឬប្រើអ្នកដទៃឲ្យគុំគួនគេ3ភាបាតេចៈសមៈនុញ្ញោហោតេជាអ្នកត្រេកអរនឹងគេគុំគួនអ្នកដទៃ4ភាបាទះសច្ចវណ្ណង្ភាសតិជាអ្នកពោលសរសើរនៅពាក្យគុំគួនមិច្ឆាទិដ្ឋិមាន4យ៉ាងគឺ1អត្តនាចមិច្ឆាទិដ្ឋិហោតេមានទិដ្ឋិយល់ខុសដោយខ្លួនឯង2បរញ្ចមិច្ឆាទិដ្ឋិយាសមាតបេតិជាអ្នកបបួលពន្យល់អ្នកដទៃឲ្យយល់ខុស3មិច្ឆាទិដ្ឋិយាចៈសមៈនុញ្ញោហោតេជាអ្នកត្រេកអរនឹងការយល់ខុស4មិច្ឆាទិដ្ឋិយាចៈវណ្ណង្ភាសតិជាអ្នកពោលសរសើរនៅមិច្ឆាទិដ្ឋិចប់អកុសលកម្មបទ40តែប៉ុណ្ណេះកុសលកម្មបទចែកជា40ដូច្នេះគឺបាណាតិបាតៈមាន4យ៉ាងគឺ1អត្តនាចៈបាណាតិបាតាបដិវិរៈតោហោតេជាអ្នកវាចៈបាណាតិបាតដោយខ្លួនឯង2បរញ្ចៈបាណាតិបាតាវេរៈមនិយាសមាតបេតេជាអ្នកបបួលអ្នកដទៃឲ្យវាចៈបាណាតិបាត3បាណាតិបាតាវេរមនិយាចៈសមៈនុញ្ញោហោតេជាអ្នកត្រេកអរក្នុងការវាចៈបាណាតិបាត4បាណាតិបាតាវេរមនិយាចៈវណ្ណង្ភាសតេជាអ្នកពោលសរសើរនៅកិរិយាវាចៈបាណាតិបាតអត្តនាទានមាន4យ៉ាងគឺ1អត្តនាចៈអត្តនាទានាបដិវិរៈតោហោតេជាអ្នកវាចៈអត្តនាដោយខ្លួនឯង2បរញ្ចៈអត្តនាទានាវេរមនិយាសមាតបេតេជាអ្នកបបួលអ្នកដទៃឲ្យវាចៈអត្តនាទាន3អត្តនាទានាវេរមនិយាសមៈនុញ្ញោហោតេជាអ្នកត្រេកអរនឹងគេវាចៈអត្តនាទាន4អត្តនាទានាវេរមនិយាចៈវណ្ណង្ភាសតេជាអ្នកពោលសរសើរនៅកិរិយាវាចៈអត្តនាទានកាមេសុមិច្ឆាចារៈមាន4យ៉ាងគឺ1អត្តនាចៈកាមេសុមិច្ឆាចារាបដិវិរតោហោតេជាអ្នកវាចៈកាមេសុមិច្ឆាចារៈដោយខ្លួនឯង2បរញ្ចៈកាមេសុមិច្ឆាចារា
វេរមណីយាសមាទបេតិជាអ្នកបបួលអ្នកដតីឲ្យវាចាកកាមេសុមិច្ឆាចារៈ3កាមេសុមិច្ឆាចារាវេរមណីយាចៈសមៈនុញ្ញោហោតិជាអ្នកត្រេកអរក្នុងកិរិយាវាចាកកាមេសុមិច្ឆាចារៈ4កាមេសុមិច្ឆាចារាវេរមណីយាចៈវណ្ណាំភាសតិជាអ្នកពោលសរសើរនៅកិរិយាវាចាកកាមេសុមិច្ឆាចារមុសាវាទៈមាន4យ៉ាងគឺ1អតនាចៈមុសាវាទាបដិវិរៈតោហោតិជាអ្នកវាចាកកិរិយាពោលនៅពាក្យកុហកដោយខ្លួនឯង2បរញ្ញៈមុសាវាទាវេរមណីយាសមាទបេតិជាអ្នកបបួលអ្នកដតីឲ្យវាចាកកិរិយាពោលនៅពាក្យកុហក3មុសាវាទាវេរមណីយាចសមៈនុញ្ញោហោតេជាអ្នកត្រេកអរនឹងគេវាចកិរិយាពោលនៅពាក្យកុហក4មុសាវាទាវេរមណីយាចវណ្ណាំភាសតិជាអ្នកពោលសរសើរនៅកិរិយាវាចកិរិយាពោលនៅពាក្យកុហកបិសនាវាចាមាន4យ៉ាងគឺ1អតនាចបិសនាវាចាយៈបដិវិរៈតោហោតេជាអ្នកវាចាកការញុះញួងដោយខ្លួនឯង2បរញ្ញចបិសនាវាចាយៈវេរមណីយាចសមាទបេតេជាអ្នកបបួលអ្នកដតីឲ្យវាចាកិរិយាពោលនៅពាក្យញុះញួង3បិសនាវាចាយៈវេរមណីយាចសមៈនុញ្ញោហោតេជាអ្នកត្រេកអរនឹងគេវាចាកិរិយាពោលនៅពាក្យញុះញួង4បិសនាវាចាយៈវេរមណីយាចវណ្ណំភាសតិជាអ្នកពោលសរសើរនៅកិរិយាវាចាការពោលពាក្យញុះញួងពរុសវាចាមាន4យ៉ាងគឺអត្តនាចៈពរុសវាចាយៈបដិវិរៈតោហោតេជាអ្នកវាចាពរុសវាចាដោយខ្លួនឯង2បរញ្ញចៈពរុសវាចាយៈវេរមណីយាចៈសមាទបេតេជាអ្នកត្រេកអរក្នុងកិរិយាវាចាកនៅពរុសវាចា3ពរុសវាចាយៈវេរមណីយាចៈសមៈនុញ្ញោហោតេជាអ្នកត្រេកអរក្នុងកិរិយាវាចាកពរុសវាចា4ពរុសវាចាយៈវេរមណីយាចៈវណ្ណាំភាសតេជាអ្នកពោលសរសើរក្នុងកិរិយាវាចៈពរុសវាចាសម្ផបលាបៈមាន4យ៉ាងគឺ1អត្តនាចៈសម្ផបលាបាបដិវិរតោហោតេជាអ្នកវាចៈកិរិយាពោលនៅពាក្យរយរាយឥតប្រយោជន៍ដោយខ្លួនឯង2បរញ្ញចៈសម្ផបលាបាវេរមណីយាសមាទបេតិជាអ្នកបបួលអ្នកដតីឲ្យវាចាកកិរិយាពោលនៅពាក្យរយរាយឥតប្រយោជន៍3សម្ផបលាបាវេរមណីយាសៈចៈសមនុញ្ញោហោតេជាអ្នកត្រេកអរក្នុងកិរិយាវាចាកកិរិយាពោលនៅពាក្យរយរាយឥតប្រយោជន៍4សម្ផបលាបាវេរមណីយាចវណ្ណំភាសតិជ
ាអ្នកពោលសរសើរក្នុងកិរិយាវាចាកិរិយាពោលនៅពាក្យរួយរាយឥតប្រយោជន៍អនៈភិជ្ឈាមាន4យ៉ាងគឺអត្តនាចៈអនៈភិជ្ឈាយៈបដិកបដិវិរតោហោតេជាអ្នកមិនសម្លឹងរំពេចចំពោះទ្រពអ្នកដតីដោយខ្លួនឯងពីបរញ្ញៈអនៈភិជ្ឈាយៈសមាតពេតេជាអ្នកបបួលអ្នកដតីមិនអោយសម្លឹងរំពេចចំពោះទ្រពអ្នកដតី3អនៈភិជ្ឈាយៈចសមៈនុញ្ញោហោតេជាអ្នកត្រេកអរក្នុងកិរិយាមិនសម្លឹងរំពេចចំពោះទ្រពអ្នកដតី4អនៈភិជ្ឈាយៈចវណ្ណង្ភាសតេជាអ្នកពោលសរសើរក្នុងកិរិយាសំទោសជាអ្នកពោលសរសើរក្នុងកិរិយាមិនសម្លឹងរំពេចចំពោះទ្រពអ្នកដតីអភិបាទៈមាន4យ៉ាងគឺមួយអត្តនាចៈអភិបាទោហោតេជាអ្នកមិនគុំគួនគេដោយខ្លួនឯងពីបរញ្ញៈអភិបាទេសមាតពេតេជាអ្នកបបួលអ្នកដតីមិនឲ្យគុំគួន3អភិបាទេចសមៈនុញ្ញោហោតេជាអ្នកត្រេកអរក្នុងកិរិយាមិនគុំគួន4អភិបាទេសចវណ្ណង្ភាសតេជាអ្នកពោលសរសើរក្នុងកិរិយាមិនគុំគួនគេសមាទិដ្ឋិមាន4យ៉ាងគឺអត្តនាចៈសមាទិដ្ឋិកោហោតេជាអ្នកសមាទិដ្ឋិដោយខ្លួនឯង2បរញ្ញៈសមាទិដ្ឋិយាចៈសមាតពេតេជាអ្នកបបួលអ្នកដតីឲ្យយល់ត្រូវ3សមាទិដ្ឋិយាចៈសមៈនុញ្ញោហោតេជាអ្នកត្រេកអរក្នុងកិរិយាយល់ត្រូវ4សមាទិដ្ឋិយាចវណ្ណង្ភាសតេជាអ្នកពោលសរសើរក្នុងកិរិយាយល់ត្រូវចប់កុសលកម្មបទតែប៉ុណ្ណេះសួរកិច្ចប្រតិបត្តិរបស់គ្រហស្ថមានតែត្រឹមប៉ុណ្ណឹងឬមានតទៅទៀតដែរឆ្លើយកិច្ចប្រតិបត្តិរបស់គ្រហស្ថមានច្រើនតទៅទៀតសួរកិច្ចក្រោយដែលមានតទៅទៀតនោះគឺអ្វីខ្លះឆ្លើយកិច្ចក្រោយដែលមានតទៅទៀតនោះដូចនេះគឺវាអបាយមុខ6យ៉ាងប្រតិបត្តិដល់មាតាបិតានិងប្រតិបត្តិដល់កូននិងប្រតិបត្តិដល់ស្វាមីភរិយានិងប្រតិបត្តិដល់ពលី5យ៉ាងនិងប្រតិបត្តិដល់គ្រូឧបជាយាចានិងប្រតិបត្តិដល់សមណៈនិងធ្វើប្រយោជន៍ទាំង2ឲ្យកើតឡើងសួរអបាយមុខ6យ៉ាងនោះគឺអ្វីខ្លះទៅក្រហស្ថត្រូវវាចាយ៉ាងដូចម្តេចឆ្លើយអបាយមុខ6យ៉ាងនោះគឺ1សុរាមេរយៈមជ្ឈបមាទដ្ឋានានុយោគោកិរិយាប្រកបរឿយរឿយ
ក្នុងកិរិយាផឹកនៅទឹកស្រវឹងគឺសូរានិងមេរ័យដែលជាហេតុជាទីតាំងនៃសេចក្តីប្រមាទ2វិកាលៈវិសិខាចរិយានយោគោកិរិយាប្រកបរឿយរឿយក្នុងការដើរលេងតាមច្រកលហកក្នុងវេលាយប់ខុសកាល3សមាជាភិចរណังកិរិយាដើរមើលលបែងមហោស្រព4ជូតបមាទដ្ឋានយោគោកិរិយាប្រកបរឿយរឿយក្នុងការលេងលបែងភ្នាល់ដែលជាហេតុជាទីតាំងនៃសេចក្តីប្រមាទ5បាបមិត្តានយោគោកិរិយាប្រកបរឿយរឿយដោយបាប ដោយបាបប្រចិតដោយបាបប្រមិត្ត6អាឡាសានយោគោកិរិយាប្រកបរឿយរឿយដោយសេចក្តីខ្ជិលច្រអូសអបាយមុខទាំង6នេះអបាសកអបាសិកាមិនត្រូវប្រព្រឹត្តឡើយសួរកូនប្រតិបត្តិមេត្តាបិតាដោយស្ថានប្រមាណយ៉ាងអ្វីខ្លះឆ្លើយកូនប្រតិបត្តិមេត្តាបិតាដោយស្ថាន5យ៉ាងគឺ1ភកតោនេសាំងពវិសមីកូនត្រូវតាំងចិត្តថាអញគឺមេត្តាបិតាបានចិញ្ចឹមរក្សាមកហើយអញត្រូវចិញ្ចឹមមេត្តាបិតាវិញ2កិច្ចចាំងនេសាំងក្រេះសាមីកូនត្រូវតាំងចិត្តថាកាលបើមេត្តាបិតាមានកិច្ចរវល់នោះអញត្រូវបញ្ឈប់ការងាររបស់ខ្លួនសិនហើយត្រូវធ្វើកិច្ចការរវល់មេត្តាបិតា3កុលវង្សាំងតបិសាមីកូនត្រូវតាំងចិត្តថាអញត្រូវតម្កល់វងត្រកូលមេត្តាបិតាទុកឲ្យល្អមិនឲ្យវិនាសគឺថាមិនញ៉ាំងទ្រព្យសម្បត្តិរបស់មេត្តាបិតាឲ្យវិនាសដោយការឥតប្រយោជន៍និងសង្គ្រោះមេត្តាបិតាឲ្យផុតអំពីវងដែលមិនប្រកបដោយធម៌ហើយឲ្យតាំងនៅក្នុងវងដែលប្រកបដោយធម៌នឹងមិនផ្ដាច់បង់នៅការកុសលទាំងឡាយមានសាលាកភ័ទជាដើមដែលមេត្តាបិតាបានប្រព្រឹត្តធ្វើតាមកន្លងត្រូវល្អមកហើយ4ទាយាចាងបដិបច្ចាមីកូនត្រូវតាំងចិត្តថាអញនឹងតាំងគំនិតមេរយាទឲ្យល្អឲ្យជាទីពេញចិត្តនៃមេត្តាបិតាឲ្យជាមនុស្សគួរមេត្តានឹងបិតាប្រគល់ទ្រព្យសម្បត្តិគេដំណែលឲ្យ5ទក្ខិណាំងអនុពទះសាមីកូនត្រូវតាំងចិត្តថាកាលបើមេត្តាបិតាធ្វើកាលកិរិយាទៅហើយអញត្រូវធ្វើទក្ខិណានុពទានអត់ទឹះចំណែកផលបុណ្យជូនដល់មេត្តាបិតារឿយរឿយចាប់ដើមតាំងពីថ្ងៃជាគម្រប់3អំពីថ្ងៃដែលមេត្តាបិតាដល់មរណភាពនោះតទៅសួរមេត្តាបិតាត្រូវប្រតិបត្តិកូននោះដូចម្តេចហេតុដូចម្តេចបានជាមេត្តាបិតាត្រូវប្រតិបត្តិកូន
គួរតែកូនប្រតិបត្តិមាតាបិតាវិញទៅត្រូវឆ្លើយមាតាបិតាប្រតិបត្តិកូននោះមិនមែនទៅគោរពលំអត់លំអោនដល់កូននោះទេកិច្ចប្រតិបត្តិកូនក្នុងទីនេះសំដៅយកការសង្គ្រោះដល់កូននេះទេតើសួរកិច្ចដែលសង្គ្រោះដល់កូននោះតើមានប្រមាណយ៉ាងដែរទៅអ្វីខ្លះឆ្លើយកិច្ចដែលសង្គ្រោះដល់កូននោះមាន5យ៉ាងគឺ1ប៉ាប៉ានិវេរិនតិហាមឃាត់កូនមិនឲ្យធ្វើអាក្រក់មិនឲ្យធ្វើកម្មអាក្រក់មានឃាត់មិនឲ្យសម្លាប់សត្វនិងមិនឲ្យលួចទ្រព្យសម្បត្តិរបស់គេជាដើម2កល្យាណេនិវេសេនតិឲ្យកូនតម្កល់នៅក្នុងកម្មជាកុសលមានទាននិងសិលជាដើម30បង្សខាពេនតិឲ្យកូនសិក្សាសិលសាស្ត្រចំណេះវិជ្ជាដែលគួររៀនមានអសរនិងលេខជាដើម4បដិរូបេណៈទិរេណៈសង្យោជេនតិរៀបចំកូនឲ្យមានភរិយាឬស្វាមីតាមសមគួរដល់ជាតិនិងត្រកូលនិងទ្រព្យសម្បត្តិ5សមយេទាយាជាងនិយាទេនតិឲ្យទ្រព្យសម្បត្តិដល់កូនក្នុងសម័យទាំងពីរគឺនិច្ចសម័យ1កាលសម័យ1និច្ចសម័យនោះគឺឲ្យទ្រព្យសម្បត្តិរឿយរឿយដើម្បីឲ្យកូនចាយវាយតាមការគួរឬឲ្យដើម្បីឲ្យធ្វើកុសលណាមួយកាលសម័យនោះគឺឲ្យទ្រព្យសម្បត្តិក្នុងកាលដែលបានរៀបចំឲ្យកូនមានភរិយាស្វាមីហើយឬមួយក៏ឲ្យក្នុងកាលដែលខ្លួនចិត្តនឹងដល់នៅមរណភាពហើយសួរកិច្ចដែលស្វាមីត្រូវប្រតិបត្តិដល់ភរិយាមានប៉ុន្មានយ៉ាងអ្វីខ្លះឆ្លើយកិច្ចដែលស្វាមីត្រូវប្រតិបត្តិដល់ភរិយានោះមាន5យ៉ាងគឺ1សមាណណាយៈដោយសេចក្តីរាប់អានដោយសម្ដីទួនផ្អែមទៅរកភរិយា2អវិមានណយៈដោយសេចក្តីមិនបៀតបៀនមិនមើលងាយភរិយាដូចជាទាសកម្មករ3អនតិចរិយាដោយកិរិយាមិនប្រព្រឹត្តកន្លងចិត្តភរិយា4អិសរិយៈវោសកេណៈដោយប្រគល់នៅគ្រឿងអិសរិយៈយុះគឺភាវៈជាធំការចាត់ចែងខាតនិយៈភោជនិយាហាឲ្យដាច់មុខទៅភរិយា5អលង្ការានុបានុបបទានេណៈ5អលង្ការានុបទានេណៈដោយកិរិយាផ្គត់គួងនៅគ្រឿងប្រដាប់ដល់ភរិយាតាមសមគួរដល់សម្បត្តិរបស់ខ្លួនសួរកិរិយាដែលភរិយាត្រូវប្រតិបត្តិដល់ស្វាមីដោយស្ថានប៉ុន្មានយ៉ាងអ្វីខ្លះឆ្លើយកិរិយាកិច្ចដែលភរិយា
ត្រូវប្រតិបត្តិដល់ស្វាមីដោយស្ថាន5យ៉ាងគឺ1សុសាំងវិហេតកម្មន្តាចាត់ចែងការងារមានការចំអិននៅអាហារគឺបបរនិងបាយជាដើមដោយផ្ចិតផ្ចង់ឲ្យត្រូវតាមកាលកំណត់2សុសាំងកហេតបដិវជនីសង្គ្រោះដល់ជួនជាញាតិរបស់ស្វាមីនិងញាតិរបស់ខ្លួនដោយស្មោះស្មើ3សម្ភៈតัญចៈអនុរកតិចេះថែទាំនៅទ្រព្យសម្បត្តិដែលស្វាមីរកបានមកហើយ4អនតិចារិនីមិនប្រព្រឹត្តកន្លងចិត្តស្វាមី5ត្យខាចហោតិអនលក្ខសាសពកិច្ចជេសុជាស្ត្រីឆ្លៀសប៉ុនប្រសពក្នុងកិច្ចការទាំងឡាយមានការចាត់ចែងនៅបបោនិងបាយជាដើមឥតខ្ជិលជាអុសក្នុងកិច្ចការទាំងពួងហើយអាចញ៉ាំងកិច្ចការទាំងនោះឲ្យសម្រេចបានសួរកិច្ចដែលឧបាសកឧបាសិកាត្រូវប្រតិបត្តិដល់សមណៈនោះមានប្រមាណយ៉ាងអ្វីខ្លះឆ្លើយកិច្ចដែលឧបាសកឧបាសិកាត្រូវប្រតិបត្តិផ្គត់ផ្គងដល់សមណៈនោះមាន5យ៉ាងដែរគឺ1មេតេនៈកាយកមេនៈដោយកាយកម្មប្រកបដោយមេត្តាគឺថាធ្វើនូវកិច្ចដោយកាយមានទៅនិមន្តលោកដល់វត្តនិងទទួលយកនៅធម្មកធម្មកៈធម្មក្រកទៅត្រង់ទឹកប្រគេនលោកនិងគក់ច្របាច់ជាដើមដោយសេចក្តីរាប់អានដ៏ស្មោះត្រង់អស់ពីដួងចិត្ត2មេតនៈវចីកម្មេនៈដោយវចីកម្មប្រកបដោយមេត្តាគឺថាធ្វើនៅកិច្ចដោយវិចារមានពោលពាក្យដាស់តឿនអ្នកដទៃទៀតឲ្យធ្វើទានដល់សមណព្រាហ្មណ៍និងបន្លឺនៅសពសាធុការក្នុងកាលដែលស្ដាប់ធម្មទេសនាចប់និងធ្វើបដិសន្ថារៈដោយសម្ដីរាក់ទាក់ជាដើមដោយសេចក្តីរាប់អានដ៏ស្មោះត្រង់អស់ពីដួងចិត្ត3មេត្តនៈមនោកម្មេនៈដោយមនោកម្មប្រកបដោយមេត្តាគឺថាធ្វើនូវកិច្ចដោយចិត្តមានគិតថាប្រតិរៈទាំងឡាយដែលលោកតែងនិមន្តមកកាន់ត្រកូលរបស់យើងសូមឲ្យលោកបានប្រកបដោយសេចក្តីសុខសប្បាយជាដើមដោយសេចក្តីរាប់អានដ៏ស្មោះត្រង់អស់អំពីដួងចិត្ត4អនាវៈដាក់ទ្វារតាយៈដោយភាវៈជាអ្នកមានទ្វារផ្ទះមិនបិទគឺថាជាអ្នកឧស្សាហ៍ធ្វើទានដល់សមណព្រាហ្មណ៍កាលបើឃើញសមណព្រាហ្មណ៍មកដល់ហើយក៏ឲ្យទានដោយមិនបានត្អូញត្អែចំពោះរបស់ដែលមាននោះថាជាគ្មានទៅវិញឡើយ5អមិសានុបាទានេនៈដោយកិរិយាឲ្យនៅអមិសគឺឲ្យនៅខាតនិយភូជនិយាហាដល់សមណព្រាហ្មណ៍សួរ
កិច្ចដែលឧបាសកឧបាសិកាត្រូវប្រតិបត្តិដល់សមណៈដូចបានរៀបរាប់មកខាងលើរួចហើយចុះសមណៈមានកិច្ចសង្គ្រោះដល់ឧបាសកឧបាសិកាវិញដែរឬទេ?ឆ្លើយសមណៈត្រូវមានកិច្ចសង្គ្រោះដល់ឧបាសកឧបាសិកាដែរមាន6យ៉ាងគឺបាបានិវេរន្តិហាមឃាត់ឧបាសកឧបាសិកាមិនឲ្យធ្វើកម្មអាក្រក់មានឃាត់មិនឲ្យសម្លាប់សត្វនិងមិនឲ្យលួចទ្រព្យគេជាដើម2កល្យាណេនិវេសិន្តិណែនាំឧបាសកឧបាសិកាឲ្យតម្កល់នៅក្នុងកុសលមានទាននិងសិលជាដើមកល3កល្យាណេមនសានុអនុកម្មបតិអនុគ្រោះឧបាសកឧបាសិកាដោយកល្យាណចិត្តគឺតាំងចិត្តផ្សាយមេត្តាធម៌ដល់ឧបាសកឧបាសិកាទាំងឡាយឲ្យបានសេចក្តីសុខកុំបីមានទុក្ខសោករោគភ័យអ្វីឡើយ4អសុតង្គសាវេនតិឲ្យឧបាសកឧបាសិកាបានស្ដាប់ធម៌ដែលមិនធ្លាប់បានស្ដាប់5សុតង្គបរិយោតបេតិញាំងធម៌ដែលឧបាសកឧបាសិកាធ្លាប់បានស្ដាប់ហើយឲ្យភូរផង់ល្អគឺថាប្រាប់ពន្យល់សេចក្តីនៃធម៌នោះឲ្យច្បាស់លាស់ប្រកបឡើងត្រាតែឧបាសកឧបាសិកានោះលែងមានសេចក្តីសង្ស័យ6សត្តសមត្តង្គអច្ឆខន្តិប្រាប់ផ្លូវសួរដល់ឧបាសកឧបាសិកាមានប្រាប់ឲ្យដឹងដូច្នេះថាបុគ្គលដែលបានទៅកើតក្នុងស្ថានសួគ៌នោះព្រោះអំណាចនៃកុសលមានសិល5និងកុសលកម្មបត10ជាដើមសួរពាក្យថាបលីនោះប្រែថាដូចម្ដេចបលីនោះតើមានប្រមាណទៅហើយអ្វីខ្លះទៅឆ្លើយពាក្យថាបលីនេះប្រែថាបូជាបលីនោះមាន5យ៉ាងគឺញាតបលី1អតិថិបលី1ពពៈបេតបលី1រាជៈបលី1ទេវតាបលី1សួរញាតបលីបូជាដល់ញាតនោះដូចម្ដេចឆ្លើយបូជាដល់ញាតនោះគឺសង្គ្រោះញាតដោយវត្ថុផ្សេងផ្សេងដែលគួរនឹងសង្គ្រោះសួរអតិថិបលីនោះបានន័យសេចក្តីយ៉ាងដូចម្ដេចឆ្លើយអតិថិបលីនោះបូជាភ្ញៀវដែលទើបមកដល់ថ្មីដោយវត្ថុផ្សេងផ្សេងដែលគួរនឹងទទួលសួរពពៈបេតបលីនោះបានសេចក្តីដូចម្ដេចឆ្លើយពពៈបេតបលីនោះគឺធ្វើបុណ្យឧទ្ទិសផលជូនដល់ញាតដែលទៅកើតក្នុងលោកខាងមុខទៀតសួររាជបលីនោះបូជាដូចម្ដេចដែរទៅឆ្លើយរាជបលីនោះបូជាដល់ស្ដេចគឺថ្វាយសួយសាអកោដល់ស្ដេចដោយចិត្តស្មោះសួរទេវតាបលីនោះ
បូជាដូចម្ដេចឆ្លើយទេវតាបលីនោះបូជាដល់ទេវតាគឺធ្វើបុណ្យឧទ្ទិសផលបញ្ជូនទៅដល់ទេពតានឹកដល់ទេពតាដែលបានទៅកើតជាទេពតាព្រោះប្រកបដោយគុណធម៌ទាំង5យ៉ាងមានសទ្ធាជាដើមបលីទាំង5នេះគ្រហស្ថគប3ប្រតិបត្តិដើម្បីសេចក្តីសុខក្នុងលោកនេះនិងលោកខាងមុខចុះគ្រហស្ថដែលត្រូវប្រតិបត្តិប្រយោជន៍ទាំង2នោះតើប្រយោជន៍ដូចម្តេចខ្លះទៅប្រយោជន៍ទាំង2ប្រការនោះគឺ1ទិដ្ឋធម្មិកថាប្រយោជន៍ក្នុងបច្ចុប្បន្ន2សម្បរាជិកថាប្រយោជន៍ប្រយោជន៍ក្នុងបរៈលោកសួរប្រយោជន៍ក្នុងបច្ចុប្បន្នមានប្រមាណយ៉ាងអ្វីខ្លះឆ្លើយប្រយោជន៍ក្នុងបច្ចុប្បន្នមាន4យ៉ាងគឺឧដ្ឋានសម្បទាដល់ព្រមដោយការខ្នះខ្នែងប្រឹងប្រែងចាត់ចែងការងារដោយខ្លួនត្រូវប្រកបនោះនោះដែលជាការងារប្រសិទ្ធៈទោសមានកសិកម្មជាដើម2អរកសម្បទាដល់ព្រមដោយការថែទាំរក្សាទ្រព្យដោយខ្លួនរកបានមកមិនឲ្យវិនាសទៅដោយហេតុផ្សេងផ្សេងមានភ្លើងឆេះទឹកលិចចោលលួចឬក៏យកទៅលេងលបែងភ្នាល់ជាដើម3កល្យាណមិត្តតាសែបគប់មិត្តល្អគឺមិត្តដែលមានសទ្ធាមានសិលមានចាគៈមានបញ្ញាល្អ4សមជីវិតាចិញ្ចឹមជីវិតដ៏ស្មើគឺរកទ្រព្យបានមកហើយចាយវាយតាមកម្លាំងដែលខ្លួនរកបានមិនឲ្យខ្ជះខ្ជាយហួសប្រមាណលៃលោកឲ្យស្មើដូចគេថ្លឹងជីងជីងសួរប្រយោជន៍ក្នុងប្រាក់លោកមានប្រមាណដែរអ្វីខ្លះទៅឆ្លើយប្រយោជន៍ក្នុងប្រាក់លោកមាន4យ៉ាងគឺ1សទ្ធាសម្បទាដល់ព្រមដោយសេចក្តីជឿគុណព្រះរតនត្រ័យជឿកម្មជឿផល2សីលសម្បទាដល់ព្រមដោយសិលមានសិល5សិល8ជាដើម3ចាកសម្បទាដល់ព្រមដោយការលះបង់បច្ច័យ4មានចៃវរៈបច្ច័យជាដើមដល់សមណៈនិងព្រាហ្មណ៍4បញ្ញាសម្បទាដល់ព្រមដោយបញ្ញាគឺការចេះដឹងប្រយោជន៍ទាំង4នេះបើបុគ្គលណាបានធ្វើហើយឈ្មោះថាបានជំរះផ្លូវទៅកាន់លោកខាងមុខជានិចលុះរំលៀងខណ្ឌពីនេះទៅនឹងបានទៅសោយសុខស្រួលមិនលំបាកឧបមាដូចជាមនុស្សដែលដើរតាមផ្លូវថ្នល់ដ៏ស្អាតរមែងមិនលំបាកឡើយប្រយោជន៍ទាំងពីរនេះបើបុគ្គលណាមិនមានទេបុគ្គលនោះឈ្មោះថាអន់ភៈបុគ្គលគឺបុគ្គលគ្មានភ្នែកបើបុគ្គលណាមានតែប្រយោជន៍បច្ចុប្បន្នបុគ្គលនោះឈ្មោះថាឯកចក្ខុគឺបុគ្គលមានតែភ្នែកម្ខាងបើមានប្រយោជន៍ទាំងពីរគឺទិដ្ឋធម្មិកថាប្រយោជន៍
និងសំប្រាយិកាថប្រយោជន៍ឈ្មោះថាទ្វិចក្ខុបុគ្គលបុគ្គលមានភ្នែក2មើលឆ្វេងស្ដាំឃើញបានទាំងអស់បុគ្គលណាកាន់យកនៅប្រយោជន៍ទាំងពីរនេះបានបុគ្គលនោះឈ្មោះថាជាបណ្ឌិតសមនឹងពុទ្ធភាសិតដែលព្រះពុទ្ធជាគ្រូទ្រង់ត្រាស់សម្ដែងថាតិទ្ធេធម្មេចៈយោអត្ថោយោចត្ថោសំប្រាយិកោអត្ថាភិសមយាធិរោបណ្ឌិតោតិបវុជ្ជតិមានសេចក្តីថាប្រយោជន៍ឯណាដែលជាប្រយោជន៍ក្នុងបច្ចុប្បន្ននេះប្រយោជន៍ឯណាដែលជាប្រយោជន៍ក្នុងប្រលោកបុគ្គលដែលលោកហៅថាបណ្ឌិតមានប្រាជ្ញាភ្ជាប់ជួនព្រោះកិរិយាដឹងនៅប្រយោជន៍ទាំងពីរយ៉ាងនេះឯងចប់ប្រស្នាគិហិបដិបត្តិដោយសង្ខេបត្រឹមតែប៉ុណ្ណេះឯងសូមអនុមោទនីរាល់ការអានរបស់ទូលព្រះបង្គំខ្ញុំប្រករណាមានភាពលឹះលួសខ្វះខាតឆ្គាំឆ្គងអានសេចក្តីជាខេមរៈភាសាក្តីបលីណាលឹះលួសខ្វះខាតឆ្គាំឆ្គងក្តីសូមទឹកបតីកណាជាម្ចាស់ញាតញោមប្រុសស្រីជាអ្នកគ្រប់ជឿកាន់ព្រះពុទ្ធសាសនាមេត្តាអនុគ្រោះពីព្រោះណាខ្ញុំកណាត្មាភាពដោយច្រើននៅពេលដែលគិតរឿងនេះរឿងនោះច្រើនហើយការគិតនឹងมันមានទីបញ្ចប់ដូច្នោះមានតែយកសៀវភៅមកធ្វើជាមិត្តនៅពេលដែលអានសៀវភៅទៅគឺអារម្មណ៍នឹងมันគិតទៅលើនេះលើនោះច្រើនដូច្នោះហើយនៅពេលដែលមានអារម្មណ៍រវើរវាយឬមួយក៏មានការគិតនេះនោះច្រើនខ្ញុំកណាត្មាភាពតែងតែយកសៀវភៅនេះយកមកធ្វើជាមិត្តមិនថាសៀវភៅអ្វីជាសៀវភៅអ្វីទេដែលពាក់ព័ន្ធជាមួយនឹងព្រះពុទ្ធសាសនាឬក៏ទាក់ទងជាមួយនឹងណាសៀវភៅដែលមានអត្ថន័យខ្លឹមសារមានប្រយោជន៍ណាផ្សេងផ្សេងនឹងយកមកធ្វើការអានតែពីមុនមកការអានរបស់ទូព្រះបង្គំខ្ញុំប្រករណាត្មាភាពអានដោយគ្មានប្រព័ន្ធ Facebook ដោយគ្មានប្រព័ន្ធបច្ចេកវិទ្យាដោយពេលបច្ចុប្បន្ននេះពេលបច្ចុប្បន្ននេះដោយសារមានបច្ចេកវិទ្យាទៅហើយសម័យមានប្រព័ន្ធសង្គមសម្រាប់ធ្វើការចែកចាយទៅហើយទូប្រាប់បង្គំខ្ញុំប្រកាសណាក៏ឆ្លៀតឱកាសអានផងហើយធ្វើការ Live ប្រគេននិងជម្រាបជូនដល់សពបរោះស្រីប្រុសអ្នកត្រូវការដោយបុណ្យកុសលទទួលយកដោយរីករាយគ្រប់គ្នាសូមអំណាចនៃសេចក្តីល្អនេះបានជាបច្ច័យរួចចាក់ទុកទាំងពួងកំបីឃ្លៀងឃ្លាតទៅជាប្រការដតីឡើយសូមអនុមោទនី